ចាសួស្តីបងប្អូនស្វាគមន៍កាន់ Channel យើងខ្ញុំថ្ងៃនេះខ្ញុំមានរបៀបធ្វើអាហារសម្រន់មួយចែកជូនបងប្អូនគឺបងមាន់ចៀនជាមួយនំប៉័ងហើយយើងអាចញ៉ាំជាមួយធ្វើជាអាហារពេលព្រឹកណាអាចញ៉ាំជាមួយនឹងទឹកដោះគោវាចាំបានណាតាឥឡូវយើងមើលពីរបៀបធ្វើសម្រាប់គ្នាអូខេយើងធ្វើមាន់មកបាក់ភ្លើងតិចៗបានហើយខ្ញុំឲ្យខ្លោចណា
គេបងប្អូនឥឡូវឲ្យប្រមន់ឈឿននំប៉័ងរបស់យើងពូជរលហើយណាចាំបងប្អូនអាចញ៉ាំជាមួយនឹងទឹកដោះគោឆៅពេលប្រឹកចឹងទៅអូខេអ